ខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតគោរពនិងជម្រាបសួរដល់បងប្អូនកូនក្មួយសិស្សគុណចិត្តឆ្ងាយទាំងអស់ជាទីគោរពថ្ងៃនេះថ្ងៃពុទ្ធលោកគ្រូមហាជុំនៅក្នុងរាត្រីកាលដ៏សែនមនោរម្យនេះសូមការអនុញ្ញាតពីសំណាក់បងប្អូនកូនក្មួយសិស្សគុណចិត្តឆ្ងាយទាំងអស់មកជួបលោកអ្នកសាជាថ្មីតាមរយៈការ live ផ្ទាល់នៅក្នុងបណ្ដាញសង្គម Facebook ដែលលោកគ្រូមហាជុំកំពុងតឡាយនៅក្នុងភេកផ្លូវការរបស់លោកគ្រូដែលមានឈ្មោះថាអៀងគង្គាហើយលោកគ្រូមហាជុំកូនស្រីមុំគាត់ថាគាត់ចង់ស្ដាប់កូនស៊ីណាតជម្រាបសួរលោកគ្រូខានបានមើលលោកគ្រូប៉ុន្មានថ្ងៃហើយអ្នកលោកគ្រូណាស់បាទអរគុណកូនស៊ីណាតណាស់ថ្ងៃនេះលោកគ្រូបានមកជួបកូនចៅសិស្សគុណម្ដងទៀតហើយបាទកូនហៀងគីមវ៉ុនជម្រាបសួរលោកគ្រូខ្ញុំរងចាំលោកគ្រូជានិច្ចកូនយួនសាវីកូនចៅដតីទៀតណាបាទអញ្ចឹងសូមនឹងអនុញ្ញាតបង្ហាញជូននៅជោគជតារិស័យបងប្អូនសិស្សគុណទាំងអស់តែម្ដងដើម្បីឲ្យលោកអ្នកកុំឲ្យទន្ទឹងរងចាំយូរថាតើបាទជោគជតារិស័យប្រចាំថ្ងៃរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះឡើងឬមួយក៏ចុះឬមួយក៏យ៉ាងណានោះបាទឥឡូវនេះខ្ញុំសូមទស្សន៍ទាយជូនតែម្ដងកុំឲ្យកូនចៅសិស្សគុណទាំងអស់លោកមានការព្រួយបារម្ភឬក៏លោកមានការទន្ទឹងរងចាំយូរថាលោកគ្រូអូចេះតែអស់បន្លាយនិយាយទៅវែងឆ្ងាយអីអញ្ចឹងណាបាទមិនឲ្យវែងឆ្ងាយទៀតទេសូមជម្រាបជូនតែម្ដងឲ្យកូនចៅទាំងអស់ក៏ជួយshare នៅវីដេអូរបស់លោកគ្រូផងបាទកូនពៅមាសអរគុណកូនកូនកុសលនងបាទខ្ញុំសុខសប្បាយជាទេកូនបាទកូនពៅ DR បាទអរគុណដែលបានជួយ share កូនយួនសាវីបាទកូនស៊ុនសុចិនដាកូនអៀតស៊ីថាកូនច័ន្ទកញ្ញាហើយនិងកូនជៀនហួតកូនដតីទៀតណាសូមអភ័យទោសបើសិនជាលោកគ្រូមិនបានអាន comment ឲ្យអស់គ្នាទេសូមការអធិស្ឋានលោកគ្រូនឹងចាប់ផ្ដើមនៅការទស្សន៍ទាយជូនកូនចៅសិស្សកូនតែម្ដងកុំឲ្យកូនចៅទន្ទឹងរងចាំយូរបាទអូកូនកំលែងសំឡំចិត្តកូនសំឡាញ់នៅខាងខេត្តកំពង់ចាមបាត់យូរបាទឥឡូវនេះបានជួបលោកកូនមកវិញហើយមិនមានអីទេមានតែសូមជូនពរជូនជ័យដល់កូនចៅកំលែងសូមឲ្យកូនមានលាភសូមឲ្យកូនមានជ័យសូមឲ្យកូនប្រាថ្នានៅកិច្ចការអីសូមឲ្យបានសម្រេចដូចសេចក្តីបំណងផងប្រាថ្នាហេងហេងនៅក្នុងឆាកជីវិតរបស់កូនណាបាទកូនធីរីកូនម៉ាក់អាប៊ីកូនដតីទៀតណាខ្ញុំសូមអនុញ្ញាតបិទបញ្ចប់នៅក្នុងការអានខមមិនកូនចៅត្រឹមតែប៉ុណ្ណេះហើយលោកគ្រូនឹងចាប់ផ្ដើមទស្សន៍ទាយនៃជោគជតារាសីជូនដល់កូនចៅប្រុសស្រីតែម្ដងថាតារាសីរបស់លោកអ្នកដែលកើតនៅឆ្នាំទាំង12ហ្នឹងឡើងឬមួយក៏ចុះឬមួយក៏ធ្លាក់យ៉ាងណានោះសូមលោកអ្នករងចាំទស្សនាហើយក៏រងចាំតាមដានទាំងអស់គ្នាណាថាតើយើងមានលេខសំណាងលេខអ្វីហើយយើងប្រើពណ៌សំណាងគឺពណ៌អ្វីដើម្បីឲ្យយើងហេងដើម្បីឲ្យយើងមានលៀបដើម្បីឲ្យយើងមានជ័យណាបាទអញ្ចឹងលោកគ្រូសុំការអនុញ្ញាតទស្សន៍ទាយជូនតែម្ដងយើងផ្ដើមដំបូងគឺនឹងទស្សន៍ទាយរាសីប្រចាំនៅថ្ងៃស្អែកជោគជតារាសីកូនចៅប្រុសស្រីដែលកើតនៅឆ្នាំជូតគឺរាសីរបស់អស់លោកអ្នកមិត្តស្ជុំរាល់ការបំពេញកិច្ចការងារអ្វីរាល់ការធ្វើអ្វីនោះគឺប្រព្រឹត្តទៅដោយល្អប៉ុន្តែមុននឹងប្រព្រឹត្តទៅដោយល្អសូមលោកអ្នកខមមិននៅលេខសំណាងមួយសិនគឺលេខ488លេខសំណាងលោកអ្នកកើតឆ្នាំជូតគឺលេខ488ពណ៌សំណាងលោកអ្នកកើតឆ្នាំជូតគឺពណ៌ខៀវ
លេខសំណាងលោកអ្នកកើតឆ្នាំជូតលេខ488ចំណែកឯពណ៌សំណាងគឺពណ៌ខៀវកូនចៅសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំជូតសូមខមមិនលេខសំណាង488ហើយក៏ពណ៌សំណាងគឺពណ៌ខៀវនៅថ្ងៃស្អែកនេះការបំពេញការងារប្រចាំថ្ងៃការលក់ដូររកស៊ីឬមួយក៏ការប្រកបរបរចិញ្ចឹមជីវិតសម្រាប់កូនចៅប្រុសស្រីដែលលោកអ្នកកើតឆ្នាំជូតគឺប្រព្រឹត្តទៅធម្មតាមិនមានឧបសគ្គណាមករារាំងហើយក៏មិនខាតដែរ មានគេហៅថាដំណើរការទៅធម្មតារលូនណាមិនខាតបង់ទេហើយក៏មិនទទួលបានលៀបអីធំដុំដែរប៉ុន្តែអ្វីដែលធ្លាប់រអ្វីដែលធ្លាប់ធ្វើគឺនឹងទទួលបានល្អទៅតាមដំណើរការនៃជីវិតប្រចាំថ្ងៃរបស់អស់លោកអ្នកលោកអ្នកធ្លាប់លក់អ្វីលោកអ្នកធ្លាប់ធ្វើអីគឺបានដូចបំណងណាបាទគឺដំណើរការទៅល្អដំណើរការទៅរលូនអត់មានអីដែលជាការសុំទោសណាបងប្អូនសូមអធិស្ឋានបងប្អូនណាសូមអធិស្ឋានមែនតើបាទគឺมันមានអីដែលជាឧបសគ្គណាមួយមករារាំងនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់បងប្អូនទេគឺយើងប្រព្រឹត្តទៅដោយរលូនប្រព្រឹត្តទៅដោយល្អលោកអ្នកលក់ដូរអីក៏បានលោកអ្នកធ្វើអីក៏ល្អលោកអ្នកធ្វើអីក៏ជោគជ័យជំនួញជួយដូរការចរចាកិច្ចការផ្សេងផ្សេងនោះក៏រមែងបានទៅដោយប្រសើរចំពោះការធ្វើដំណើរទៅទីជិតទីឆ្ងាយវិញកូនចៅដែលកើតនៅឆ្នាំជូតលោកគ្រូចង់ជម្រាបជូនថាគឺប្រព្រឹត្តទៅដោយរលូនណាអត់មានឧបសគ្គណាមករាំងស្ទះហើយក៏អត់មានគ្រោះថ្នាក់ណាមួយមកកើតឡើងចំពោះអស់លោកអ្នកដែលកើតនៅឆ្នាំជូតនោះទេបាទឆ្នាំជូតបានន័យថាយើងអញ្ជើញទៅទីចិត្តទីឆ្ងាយអញ្ជើញទៅកន្លែងណាក៏ដោយគឺសំប្រកបគឺល្អប្រសើរថ្លៃថ្លាណាស់មិនមានអីដែលធ្វើឲ្យយើងមានការជួបនៅបញ្ហាឬមួយក៏គ្រោះថ្នាក់ណាមួយនោះទេណាបាទចំណែកឯបញ្ហាសុខភាពវិញគឺលោកអ្នកកើតឆ្នាំជូតគឺចាប់ផ្ដើមឈឺហើយបងប្អូនណាបាទឈឺឈឺពីថ្ងៃនេះតទៅអ្នកកើតឆ្នាំជូតសុខភាពអត់សូវល្អទេសុខភាពអត់សូវស្រួលទេតាមជើងលេខគេប្រាប់ណាខ្ញុំគ្រូមហាជុំមិនមែនដាក់បណ្ដាសាឬមួយក៏ហៅជំងឺឲ្យលោកអ្នកទេប៉ុន្តែលោកអ្នកឈឺហើយអ្នកអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតថ្ងៃស្អែកនេះគឺបញ្ញាប់ថែទាំសុខភាពឲ្យបានល្អប្រសើរបើសិនជាយើងមិនទាន់ឈឺទេយើងប្រយ័ត្នសុខភាពប៉ុន្តែបើសិនជាយើងឈឺហើយក៏យើងត្រូវតែថែរក្សាសុខភាពដោយការទទួលទាននៅថ្នាំដង្កូវឬមួយក៏យើងពិនិត្យសុខភាពឲ្យបានជាប់ជាប្រចាំបើមិនដូច្នោះទេលោកអ្នកនឹងមានបញ្ហាសុខភាពហើយពីព្រោះថាយើងមិនចង់ឈឺទេប៉ុន្តែបើឈឺហើយយើងត្រូវតែថែរក្សាសុខភាពយើងត្រូវតែព្យាបាលយើងមិនចង់ឲ្យឈឺទេប៉ុន្តែយើងត្រូវការពារហើយការដែលលោកគ្រូបានជំរាបនិងបញ្ជាក់ជូនដល់កូនចៅសិស្សគុណមិនមែនដាក់ទំនាយហើយក៏មិនមែនដាក់បណ្ដាសាកូនចៅទេគឺលោកគ្រូគ្រាន់តែចង់ប្រាប់កូនចៅថាលោកអ្នកត្រូវតែប្រយ័ត្នចំពោះជំងឺចំពោះបញ្ហាស្នេហាវិញរវាងគូសកលប្តីប្រពន្ធរវាងគូស្នេហ៍កំឡោះក្រមុំបរោះនារីអីទៀតសោតនោះគឺខ្ញុំចង់ប្រាប់ថាគឺมันមានភាពផ្អែមល្ហែមទេហើយក៏มันមានការតគោះបោះបោកឆ្លោះប្រកែកគ្នាដែរគឺប្រព្រឹត្តទៅដោយល្អប្រព្រឹត្តទៅដោយធម្មតាធម្មតាណាបាទគូស្នេហ៍ធម្មតាมันស្អិតរមួតខ្លាំងពេកទេហើយក៏มันមានអីដែលជាចំណុចមួយដែលយើងប៉ះពាល់ឬមួយក៏ក្តៅស្្វិតទៅជាដែរ
លោកអ្នកដែលកើតនៅឆ្នាំជូតនេះគឺល្អប្របីថ្លៃថ្លាណាស់គឺរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជូតនោះគឺមធ្យមលេខសំណាងគឺលេខ488ពណ៌សំណាងគឺពណ៌ខៀវដូច្នេះខ្ញុំសូមឲ្យកូនចៅប្រុសស្រីដែលកើតនៅឆ្នាំជូតខមមិនវីដេអូគឺលេខ488ហើយក៏ share នៅការ live របស់លោកគ្រូនៅក្នុងថ្ងៃនេះដាក់លេខ488ដូចគ្នាអ្វីដែលលោកអ្នកប្រកបការងារប្រចាំថ្ងៃនោះគឺល្អប្រសើរថ្លៃថ្លាអត់មានខាតអត់មានបង់អីទេការធ្វើដំណើរទៅទីជិតទីឆ្ងាយលោកអ្នកដែលកើតនៅឆ្នាំជូតក៏ល្អដែរប៉ុន្តែប្រយ័ត្នប្រយែងសុខភាពបន្តិចនៅថ្ងៃស្អែកនេះបញ្ហាស្នេហាមិនមានភាពប្រកាំប្រកោសឬក៏មិនមានភាពអីកើតឡើងទេអញ្ចឹងលោកគ្រូជូនពរណាបងប្អូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំជូតសូមឲ្យលោកអ្នកមានលាភសូមឲ្យលោកអ្នកមានជ័យសូមឲ្យលោកអ្នកប្រកបកិច្ចការងារអ្វីនោះគឺសូមឲ្យបានសមប្រកបដោយបំណងប៉ងប្រាថ្នាណាបាទទាំងការងារធ្វើអ្វីក៏ដោយគឺឲ្យមានលៀបការងារអ្វីក៏ដោយសូមឲ្យមានជ័យសូមឲ្យមានលុយចូលសូមឲ្យមានលៀបហើយសូមឲ្យខ្លាយទៅជាអ្នកមានគ្រប់គ្នាកុំឲ្យមានភាពរាំងស្ទះនៅថ្ងៃស្អែកនេះអរគុណណាស់ជូនពរដល់កូនចៅដែលកើតនៅក្នុងឆ្នាំជូតទាំងអស់គ្នាបាទបន្តមកទៀតលោកគ្រូសូមទស្សន៍ទាយជូនដល់កូនចៅដែលកើតនៅឆ្នាំឆ្លូវវិញម្ដងបាទឆ្នាំឆ្លូវរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមធ្យមដូចគ្នាមិនឡើងហើយក៏មិនចុះដែរគឺមធ្យមឆ្លូវរាសីមធ្យមលេខសំណាង651ពណ៌សំណាងពណ៌ក្រហមលោកអ្នកដែលកើតឆ្នាំឆ្លូវលោកគ្រូចង់ជម្រាបជូនថារាសីរបស់លោកអ្នកប្រចាំថ្ងៃប្រហ័សរាសីរបស់អស់លោកអ្នកគឺមធ្យមលេខសំណាងគឺលេខ8661បាទលេខសំណាង661ពណ៌សំណាងពណ៌ក្រហមលោកអ្នកដែលកើតនៅឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះការងារប្រកបរបររកស៊ីប្រចាំថ្ងៃការងារប្រកបរបរទទួលទានគឺមានភាពរលូនល្អប្រសើរអត់មានអីដែលជាការរាំងស្ទះហើយក៏មិនមានអីដែលជាផលរំខានដែលធ្វើឲ្យយើងខាតបង់ឬមួយក៏ធ្វើឲ្យយើងនឹងបាត់បង់នៅចំណូលដែរបានន័យថាយើងធ្លាប់ប្រកបរបរអីយើងធ្លាប់ធ្វើអីគឺប្រសើរហើយក៏ថ្លៃថ្លាល្អជោគជ័យណាអត់មានអីដែលជាភាពប្រកាំប្រកោសហើយអត់មានអីដែលជាការខាត់បងនោះទេការធ្វើដំណើរទៅទីជិតទីឆ្ងាយរបស់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវលោកគ្រូចង់ជម្រាបជូនថាគឺមានភាពប្រសើរសុវត្ថិភាពទាំងទៅទាំងមកណាដំណើររបស់យើងទោះបីជាដំណើរកំសាន្តក្តីដំណើរទៅប្រកបរបរអាជីវកម្មចិញ្ចឹមជីវិតក្តីគឺលោកគ្រូចង់ជម្រាបជូនថាលោកអ្នកដែលកើតនៅឆ្នាំឆ្លូវដែលមានលេខសំណាង651ពណ៌សំណាងពណ៌ក្រហមនេះគឺល្អប្រសើរហើយក៏ជោគជ័យហើយក៏រីកចម្រើនសម្រាប់អស់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវផងដែរបាទបន្តមកទៀតដែលបើយើងនិយាយអំពីបញ្ហាសុខភាពវិញគឺអ្នកកើតឆ្នាំឆ្លូវសុខភាពល្អមិនអាក្រក់ហើយក៏មិនមានការឈឺដូចលោកអ្នកដែលកើតនៅឆ្នាំជូតទេបាទឆ្នាំឆ្លូវកូនចៅគឺសុខភាពល្អប៉ុន្តែបើយើងក៏លើកមកមើលបញ្ហាស្នេហាវិញលោកអ្នកដែលកើតនៅឆ្នាំឆ្លូវលោកគ្រូចង់ជម្រាបជូនថាមានភាពរកាំរកូសជាមួយគ្នាបន្តិចណាបាទនៅថ្ងៃស្អែកនេះអ្នកដែលកើតឆ្នាំឆ្លូវសេចក្តីស្នេហារវាងប្តីប្រពន្ធរវាងគូស្នេហ៍អីទៀតសោតនោះគឺមានភាពរកាំរកុសជាមួយគ្នាបន្តិចអញ្ចឹងសូមឲ្យកូនចៅទាំងអស់ដែលកើតនៅឆ្នាំឆ្លូវសូមឲ្យមានការអត់ធ្មត់ហើយប្រយ័ត្នពាក្យប្រយ័ត្នសម្ដីគេលួចយើងនិយាយទៅវាមានការជ្រុលជ្រួសទៅកាន់គូស្នេហ៍ដែលជាភរិយាដែលជាស្វាមីឬមួយក៏ដែលជាអ្នកដែលកំពូលដួងចិត្តរបស់យើងធ្វើឲ្យគេអាក់អន់សុភចិត្តធ្វើឲ្យគេខឹងធ្វើឲ្យគេសម្បាជាមួយយើងអ្វីដែលកាន់តែល្អអ្វីដែលកាន់តែប្រសើរទៀតនោះលោកអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះលោកគ្រូចង់ជម្រាបជូនថា
គឺលោកអ្នកប្រយ័ត្នប្រយែងឲ្យមែនទែនបាទហើយបើសិនជាលោកអ្នកដែលកំពុងទៅតាមដានទស្សនាការទស្សទាយនៃជោគជតារាសីរបស់លោកកូនចៅដែលលោកគ្រូបានមើលជូននេះគឺសូមឲ្យកូនចៅទាំងអស់ដែលមានស្វាមីឆ្នាំឆ្លូវដែលមានគូស្នេហ៍កើតឆ្នាំឆ្លូវដែលមានគូសង្សារកើតឆ្នាំឆ្លូវសូមឲ្យមានការប្រុងប្រយ័ត្នពាក្យសម្ដីគេលោស្អែកហ្នឹងទៅរាសីគាត់ដាក់គាត់កាន់តែនិយាយទៅវាលើសលួសកាន់តែនិយាយទៅធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍យើងយើងទប់មិនបានគឺធ្វើឲ្យយើងនឹងវាកាន់តែខ្លាំងកាន់តែថាទៅអញ្ចឹងយើងអត់ធ្មត់ទៅហើយយើងក៏និយាយអ្វីដែលជាការសំគួរហើយយើងក៏និយាយអ្វីដែលជាការសំរុំទៅសម្រាប់អស់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវនឹងវាបានសុខសានហើយណាបាទអញ្ចឹងលោកគ្រូសុំឲ្យកូនចៅសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំឆ្លូវនឹងទទួលបានសំណាងល្អទទួលបានការជោគជ័យហើយក៏ហេងហេងនៅក្នុងជីវិតផងដែរលោកអ្នកដែលកើតនៅឆ្នាំឆ្លូវលោកគ្រូមហាជុំចង់ជម្រាបជូនថាអ្វីអ្វីក៏ល្អដែរអត់មានអីទាស់ខុសទេប៉ុន្តែប្រយ័ត្នទៅរឿងស្នេហាមួយទេអញ្ចឹងដើម្បីទទួលបានលាភជ័យលាភសក្ការៈពីអ្វីអ្វីទាំងអស់នោះសូមឲ្យលោកអ្នកដែលកើតនៅឆ្នាំឆ្លូវនេះខមមិនលេខសំណាងគឺលេខ651ហើយពណ៌សំណាងគឺពណ៌ក្រហមហើយក៏ជួយ share នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ651នោះលោកអ្នកនឹងមានលាភនោះលោកអ្នកនឹងមានជ័យនោះលោកអ្នកនឹងបានសំប្រកបដោយអ្វីដែលលោកអ្នកប៉ងប្រាថ្នាលោកគ្រូមហាជុំសូមជូនពរដល់កូនចៅប្រុសស្រីទាំងអស់ណាបាទឲ្យបានល្អជោគជ័យណាបាទសំណាងមង្គលបាទជូនពរកូនសំណាងមង្គលណាឲ្យមានលាភមានជ័យឲ្យហេងហេងណាឧបសគ្គចក្រៃសូមឲ្យវានាសាបបងណាសូមឲ្យកូនមានលាភកូនសម្លាញ់សំណាងមង្គលបាទបាទអរគុណណាបន្តបន្តជួបសក្តីមកទៀតខ្ញុំសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំខាលឆ្នាំខាលរាសីរបស់លោកអ្នកដែលប្រចាំថ្ងៃស្អែកនេះកូនចៅប្រុសស្រីដែលកើតនៅក្នុងឆ្នាំខាលគឺរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតឆ្នាំខាលរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតណាបងប្អូនណាបាទអ្នកដែលកើតឆ្នាំខាលគឺរាសីឡើងខ្ពស់ត្រដែតលេខសំណាងសម្រាប់កូនចៅប្រុសស្រីដែលកើតនៅក្នុងឆ្នាំខាលគឺលេខ795គឺលេខ795ពណ៌សំណាងគឺពណ៌សលោកអ្នកដែលកើតឆ្នាំខាលលេខសំណាងគឺ795ពណ៌សំណាងគឺពណ៌សរាសីឡើងខ្ពស់ត្រដែតឆ្នាំខាលរាសីឡើងខ្ពស់ត្រដែតលេខសំណាង795លោកអ្នកដែលកើតនៅក្នុងឆ្នាំខាលគឺរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតរាល់ការប្រកបរបរអាជីវកម្មផ្សេងៗនៅថ្ងៃស្អែកនេះគឺលោកអ្នកមានលាភគឺលោកអ្នកមានជ័យគឺលោកអ្នកហេងលោកអ្នកលក់ដូរដាច់លោកអ្នកប្រកបនៅកិច្ចការងារអ្វីក៏បានចម្រើនក៏បានប្រសើរក៏បានថ្លៃថ្លាលក់ដូរដាច់រកស៊ីមានបានតិចតជុំចម្រុងចម្រើនមានលាភមានជ័យចូលមកទៀតនៅថ្ងៃស្អែកនេះអ្វីដែលយើងធ្វើដែលមិនជោគជ័យក៏យើងជោគជ័យហើយរបស់ដែលយើងរាំងស្ទះកន្លងមកក៏អាចរំដោះចេញទៅវិញដែរឧបមាថាយើងលក់ទំនិញហើយទំនិញនេះវាកប់ដើមយូរលក់អត់ចេញក៏វាលក់ចេញវិញអ្វីដែលយើងគិតថារាំងស្ទះក៏វាអាចដោះស្រាយវិញហើយអ្វីដែលយើងកំពុងតែរងចាំដំណឹងដែលយើងកំពុងតែរងចាំនៅអ្វីផ្សេងដែលមិនទាន់មានចម្លើយនោះនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំខាលក៏អាចទទួលបាននៅដំណឹងគួរជាទីគាប់ចិត្តផងដែរអ្វីដែលសំខាន់មួយទៀតនោះការធ្វើដំណើរទៅទីជិតទីឆ្ងាយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលគឺมันមានឧបសគ្គណាមួយកើតឡើងទេហើយក៏มันមានអីដែលធ្វើឲ្យរំខានដល់ផ្លូវចិត្តផ្លូវអារម្មណ៍របស់លោកអ្នកដែរលោកអ្នកដែលកើតនៅឆ្នាំខាលគឺមានសុខសុវត្ថិភាពទាំងទៅទាំងមក
ញ្ហាសុខភាពវិញគឺល្អប្រសើរអត់មានឈឺអត់មានគ្រុនអីទេនៅថ្ងៃស្អែកនេះប្រសិនបើយើងឈឺប្រសិនបើយើងគ្រុនក៏យើងជាសះបាត់ស្បើយពីការឈឺគ្រុននេះវិញដែរលោកអ្នកដែលកើតនៅឆ្នាំខាលលោកគ្រូចង់ជម្រាបជូនថាសុខភាពល្អប្រសើរបើយើងក៏លេចទៅមើលរឿងរ៉ាវស្នេហាវិញលោកអ្នកដែលកើតនៅឆ្នាំខាលលោកគ្រូចង់ជម្រាបជូនថាមានភាពផ្អែមល្ហែមមានភាពគេថាស្រឡាញ់គ្នាយល់ចិត្តគ្នាទៅវិញទៅមកណាលោកអ្នកកើតឆ្នាំខាលគឺស្នេហាពោពេញទៅដោយភាពផ្អែមល្ហែមស្នេហាពោពេញទៅដោយភាពស្អិតរមួតបាទហើយអ្វីដែលសំខាន់ទៀតនោះលោកអ្នកដែលកើតនៅឆ្នាំខាលនឹងទទួលបាននៃស្នេហាថ្មីបើសិនជាយើងមិនទាន់ដល់គូហើយបើសិនជាយើងឆ្លោះប្រកែកគ្នាជាមួយនឹងសក្តីស្នេហាអីទៀតសោតនោះក៏យើងកាន់តែមានភាពស្រឡាញ់គ្នាហើយក៏មានការយោគយល់ចិត្តគ្នាទៅវិញទៅមកផងដែរអញ្ចឹងសរុបសក្តីមកលោកអ្នកដែលកើតនៅក្នុងឆ្នាំខាលលោកគ្រូចង់ជម្រាបជូនថាគឺលោកអ្នកនឹងទទួលបានលាភជ័យសមល្មមទាំងអស់ទាំងការងាររកស៊ីទាំងការធ្វើដំណើរទាំងសុខភាពទាំងសេចក្តីស្នេហាអញ្ចឹងសូមលោកអ្នកខមមិនលេខសំណាង795ហើយ share នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ795នោះលោកអ្នកនឹងមានលាភនោះលោកអ្នកនឹងមានជ័យហើយលោកអ្នកនឹងប្រាថ្នាកិច្ចការអីបានសម្រេចដូចក្តីបំណងពងប្រាថ្នាទាំងអស់ដូចអ្វីដែលលោកអ្នកប៉ងលោកគ្រូសូមជូនពរដល់កូនចៅទាំងអស់ដែលកើតនៅឆ្នាំខាលនៅថ្ងៃស្អែកនេះឲ្យលោកអ្នកមានលាភមានជ័យឲ្យលោកអ្នកធ្វើអ្វីបានសមប្រកបណាបាទដោយក្តីស្រឡាញ់ដោយក្តីជូនពរដល់ពីលោកគ្រូមហាជុំទៅកាន់អស់លោកអ្នកចឹងកូនចៅដែលកើតឆ្នាំខាលដេកសង្ឃឹមញញឹមហើយបល់នៅស្នាមញញឹមហើយនឹងភាពរីករាយដើម្បីថ្ងៃស្អែកនេះឲ្យយើងបំពេញនៅការងារបំពេញនៅភារកិច្ចប្រកបដោយភាពល្អថ្លៃថ្លាប្រសើរខ្ពង់ខ្ពស់ឧត្តមឧត្តមគួរជាទីចាប់ចិត្តសម្រាប់លោកអ្នកបាទយើងសូមបញ្ចប់នៅជោគជតារាសីលោកអ្នកដែលកើតនៅឆ្នាំខាលត្រឹមតែប៉ុណ្នេះខ្ញុំសូមបន្តទូទាយជូនដល់កូនចៅប្រុសស្រីដែលកើតនៅក្នុងឆ្នាំថោះឆ្នាំថោះឯណោះវិញរាសីសម្រាប់ថ្ងៃប្រហុសអ្នកដែលកើតនៅក្នុងឆ្នាំថោះគឺរាសីលោកអ្នកមិត្តស្យំដូចគ្នារាសីមិត្តស្យំណាបងប្អូនណាលោកអ្នកកើតឆ្នាំថោះរាសីមិត្តស្យំលេខសំណាង854ពណ៌សំណាងពណ៌បៃតងលេខសំណាង854ពណ៌សំណាងពណ៌បៃតងកូនចៅណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះរាសីមិត្តស្យំលេខសំណាង854ពណ៌សំណាងគឺពណ៌បៃតងអញ្ចឹងនៅថ្ងៃស្អែកនេះលោកគ្រូចង់ជម្រាបជូនថាកូនចៅទាំងអស់ដែលកើតនៅឆ្នាំថោះរាសីរបស់កូនចៅគឺមិត្តស្យំណាបាទហើយអញ្ចឹងកូនចៅដែលកើតឆ្នាំថោះសូមខមមិនលេខសំណាង854ហើយពណ៌សំណាងគឺពណ៌បៃតងណាកូនចៅដែលកើតឆ្នាំថោះដើម្បីទទួលលាភដើម្បីទទួលជ័យសូមខមមិនលេខសំណាង854ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ854រាសីលោកអ្នកដែលកើតនៅឆ្នាំថោះនៅថ្ងៃស្អែកនេះលោកអ្នកនឹងប្រកបកិច្ចការងារប្រចាំថ្ងៃលោកអ្នកធ្វើនៅកិច្ចការផ្សេងផ្សេងនោះគឺមានភាពល្អប្រសើរមានភាពសមប្រកបហើយក៏មានភាពរីកចម្រើននៅក្នុងចិត្តរបស់អស់លោកអ្នកផងដែរអ្វីដែលសំខាន់សម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំថោះនោះគឺលោកអ្នកនឹងជួបមនុស្សល្អជួបមនុស្សដែលគេនឹងនាំសេចក្តីសុខសេចក្តីចម្រើនមកដល់យើងហើយគេនឹងឲ្យលាភឲ្យជ័យមកដល់យើងដែលរស់នៅក្នុងជីវភាពប្រចាំថ្ងៃលោកអ្នកដែលកើតនៅក្នុងឆ្នាំ
ថោះនៅថ្ងៃស្អែកនេះគឺលោកអ្នកនឹងប្រព្រឹត្តទៅតាមរយៈកិច្ចការងារតាមរយៈការលក់ដូរប្រកបរបរចិញ្ចឹមជីវិតអីគឺមានភាពល្អប្រសើរថ្លៃថ្លាណាស់គឺអត់មានអីដែលជាការរាំងស្ទះហើយក៏អត់មានការខាត់បងដែរគឺអ្វីអ្វីដែលប្រព្រឹត្តទៅដោយរលូនថ្ងៃស្អែកលោកអ្នកបណ្ឌិតយាអំពីការធ្វើដំណើរវិញលោកអ្នកកើតឆ្នាំថោះណាស់បាទគឺសូមឲ្យមានការប្រយ័ត្នប្រយែងខ្ពស់បន្តិចលោកអ្នកនៃការឆ្នាំថោះលោកគ្រូចង់ជម្រាបជូនថានៅថ្ងៃស្អែកនេះសូមឲ្យលោកអ្នកមានការប្រយ័ត្នប្រយែងខ្ពស់បន្តិចណាកូនចៅណាបាទឆ្នាំថោះហ្នឹងបើមិនមានការប្រយ័ត្នប្រយែងទេបើមិនគេហៅថាបើមិនមានការប្រយ័ត្នប្រយែងទេវាខ្លាចមានបញ្ហាណាមួយកើតឡើងជាយថាហេតុនៅក្នុងការធ្វើដំណើរបើយើងមិនចាំបាច់ទេណាកូនចៅកុំធ្វើដំណើរទៅផ្លូវឆ្ងាយថ្ងៃស្អែកនេះបើមិនចាំបាច់ទេការធ្វើដំណើរទៅផ្លូវឆ្ងាយលោកគ្រូសុំឲ្យមានការសុំឲ្យមានការអខានទៅកុំធ្វើដំណើរអីណាផ្លូវឆ្ងាយប៉ុន្តែបើយើងធ្វើដំណើរជិតជិតឧបមាថាយើងធ្វើដំណើរទៅផ្សារយើងធ្វើដំណើរទៅប្រកបការងាររកស៊ីចាំបាច់យើងទៅបំពេញការងារអីទៀតសោះនោះយើងប្រយ័ត្នប្រយែងតិចទៅណាប្រយ័ត្នប្រយែងគ្រប់ច្បាប់ចរាចរណ៍បើកបរដោយប្រយ័ត្នប្រយែងមើលឆ្វេងមើលស្ដាំឲ្យបានច្បាស់លាស់បើមិនអញ្ចឹងទេវាអាចមានបញ្ហាណាបញ្ហាកើតឡើងណាបងប្អូនណាអញ្ចឹងខ្ញុំសូមជម្រាបជូនថាបញ្ហាការធ្វើដំណើរសូមឲ្យប្រយ័ត្នប៉ុន្តែបើយើងក៏លេចមើលបញ្ហាសុខភាពវិញលោកអ្នកដែលកើតនៅឆ្នាំថោះគឺมันមានអីដែលជាការរាំងស្ទះទេហើយក៏มันមានអីដែលជាការមួយដែលលោកអ្នកមានការព្រួយបារម្ភឬក៏ចាំបាច់ត្រូវតែគិតត្រូវតែភ័យនោះទេបាទហើយបើយើងនិយាយអំពីរឿងរ៉ាវស្នេហាវិញលោកអ្នកដែលកើតឆ្នាំថោះគឺមានភាពផ្អែមល្ហែមបើទោះបីជាការ10ឆ្នាំការ20ឆ្នាំស្រឡាញ់គ្នា20ឆ្នាំក៏ដោយក៏សេចក្តីស្នេហារបស់អស់លោកអ្នកនោះគឺមានសភាពផ្អែមល្ហែមចេះស្រឡាញ់គ្នាចេះយោគយល់គ្នាដោយគេហៅថាដោយអ្នកគូស្នេហ៍ថ្មីថ្មោងអញ្ចឹងណាអត់ឈ្លោះគ្នាទេហើយក៏អត់ប្រកែកគ្នាដែរគឺស្នេហាពោពេញទៅដោយភាពផ្អែមល្ហែមអ្នកកើតឆ្នាំថោះណាសរុបមកវិញលោកអ្នកដែលកើតនៅក្នុងឆ្នាំថោះរាសីរបស់អស់លោកអ្នកគឺបាទមិត្តជុំលេខសំណាងរបស់លោកអ្នកគឺលេខ854ពណ៌សំណាងគឺពណ៌បៃតងអ្វីអ្វីការងារប្រចាំថ្ងៃគឺល្អប្រសើរអ្វីអ្វីដែលធ្វើដំណើរសូមឲ្យមានការប្រុងប្រយ័ត្នបញ្ហាសុខភាពល្អគូស្នេហ៍ក៏ផ្អែមល្ហែមអញ្ចឹងលោកគ្រូសូមជូនពរជូនជ័យដល់កូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំថោះសូមឲ្យមានលាភសូមឲ្យមានជ័យសូមឲ្យប្រាថ្នានៅកិច្ចការអីបានសម្រេចដូចក្តីបំណងពងប្រាថ្នាចាប់ពីពេលនេះតទៅសូមជូនពរណាទាំងកូនប្រុសទាំងកូនស្រីដែលកំពុងទៅតាមដានទស្សនាការ live នេះឲ្យទៅបានលឺសំឡេងរបស់លោកគ្រូមហាជុំនិយាយឲ្យទៅបានឃើញនឹងការទស្សន៍ទាយរបស់លោកគ្រូនោះលោកអ្នកនឹងមានលាភលោកអ្នកនឹងមានជ័យដូចបំណងរបស់លោកអ្នកដែលពងប្រាថ្នាសូមអនុញ្ញាតបញ្ចប់នៅឆ្នាំថោះត្រឹមប៉ុណ្្នេះយើងបន្តមកដល់ឆ្នាំរោងវិញម្ដងរាសីរបស់កូនចៅដែលកើតនៅឆ្នាំរោងលោកគ្រូចង់ជម្រាបជូនថានៅថ្ងៃស្អែកនេះគឺជាថ្ងៃមួយដែលល្អបាទរាសីរបស់លោកអ្នកដែលកើតនៅឆ្នាំរោងបាទកូនចៅប្រុសស្រីដែលកើតនៅឆ្នាំរោងរាសីរបស់អស់លោកអ្នកប្រចាំថ្ងៃប្រហ័សគឺរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតកូនចៅដែលកើតនៅឆ្នាំរោងលេខសំណាង966ពណ៌សំណាងគឺពណ៌លឿងលោកអ្នកដែលកើតនៅឆ្នាំរោងកូនចៅប្រុសស្រីទាំងអស់ណារាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតលេខសំណាង966ចំណែកឯពណ៌សំណាងរបស់អស់លោកអ្នកគឺពណ៌លឿងលោកអ្នកដែលកើតនៅឆ្នាំរោងនៅថ្ងៃស្អែកនេះ
ការងារប្រចាំថ្ងៃរបស់អស់លោកអ្នកការប្រកបមុខរបររកស៊ីប្រកបរបរចិញ្ចឹមជីវិតអីទៀតសោតនោះគឺលោកអ្នកនឹងមានលៀបលោកអ្នកនឹងមានជ័យហើយលោកអ្នកប្រាថ្នានៅកិច្ចការងារអ្វីគឺបានសម្រេចដោយសេចក្តីបំណងប៉ុមប្រាថ្នាហើយក៏ហេងហេងនៅក្នុងជីវិតរបស់លោកអ្នកដែរការងារលក់ដូររកស៊ីការធ្វើប្រកបរបរអាជីវកម្មគឺលោកអ្នកនឹងមានលៀបមានជ័យដំណើរការទៅល្អប្រសើរណាស់បាទអ្វីដែលជាការរាំងស្ទះនៅថ្ងៃស្អែកនេះក៏នឹងទទួលបាននៅការដោះស្រាយចេញមកវិញហើយអ្វីដែលលៀបអ្វីដែលជ័យនោះក៏លោកអ្នកនឹងទទួលបានសំសឹមសំសឹមចាប់ពីថ្ងៃស្អែកនេះទៅផងដែរថ្ងៃស្អែកនេះគឺជាថ្ងៃមួយដែលយើងមានអារម្មណ៍ដ៏ស្រស់ស្រាយថ្ងៃស្អែកនេះគឺជាថ្ងៃមួយដែលយើងមានអារម្មណ៍ល្អប្រសើរអញ្ចឹងយើងធ្វើកិច្ចការងារអីឬមួយក៏យើងសម្រេចនៅកិច្ចការអីនោះគឺនឹងបានដូចបំណងប៉ុងប្រាថ្នាហើយអ្វីដែលរឹតតែសំខាន់ទៀតនោះសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងគឺលោកអ្នកមានគំនិតប្រាជ្ញាវៀងវៃភ្លឺថ្លានៅថ្ងៃស្អែកគួរជាទីមួយដែលជាមោទកភាពសម្រាប់ខ្លួនយើងហើយបើនិយាយអំពីការធ្វើដំណើរទៅទីចិត្តទីឆ្ងាយវិញគឺលោកអ្នកដែលកើតនៅក្នុងឆ្នាំរោងនៅថ្ងៃស្អែកនេះគឺលោកអ្នកមានគេហៅថាសុខសុវត្ថិភាពនៅក្នុងការធ្វើដំណើរទៅទីចិត្តទីឆ្ងាយពេលខ្លះដំណើរដែលយើងចេញទៅយើងគិតថាជាដំណើរធម្មតាទេប៉ុន្តែដំណើរដែលយើងគិតថាធម្មតានោះគឺវាប្រែមកជាមិនធម្មតាគឺយើងទទួលបាននៅលៀបគឺយើងទទួលបាននៅជ័យហើយក៏យើងទទួលបាននៅសុខចម្រើនហេងហេងនៅក្នុងជីវិតរបស់ពួកយើងដែរលោកអ្នកដែលកើតនៅឆ្នាំរោងការធ្វើដំណើរគឺមានសមត្ថភាពហើយទទួលបានលៀបសំណាងមកវិញហើយបើនិយាយអំពីបញ្ហាស្នេហាបាទសំទោសបើនិយាយអំពីបញ្ហាសុខភាពបញ្ហាសុខភាពគឺសុខភាពរបស់លោកអ្នកល្អប្រសើរសុខភាពរបស់លោកអ្នកប្រពៃថ្លៃថ្លាសុខភាពរបស់លោកអ្នករឹងមាំដូចដំរីសាដូចដំរីចុះព្រេងដែលយើងអាចមានគេហៅថាកម្លាំងកាយកម្លាំងចិត្តគ្រប់គ្រាន់ក្នុងការធ្វើឬមួយការបំពេញនៅភារកិច្ចផ្សេងៗទៅតាមអ្វីដែលយើងចង់ធ្វើមួយវិញទៀតនោះលោកគ្រូចង់ជម្រាបជូនថាពាក់ព័ន្ធជាមួយនឹងរឿងស្នេហាគឺលោកអ្នកមានភាពល្អប្រសើរមានភាពផ្អែមល្ហែមជាមួយគ្នាមានភាពគេហៅថាស្អិតល្មួតជាមួយគ្នាអ្នកដែលមានប្តីប្រពន្ធរៀបការហើយយូរឆ្នាំនោះក៏គេហៅថាកាន់តែស្រឡាញ់គ្នាកាន់តែស្អិតល្មួតជាមួយគ្នាអ្នកដែលមានស្នេហាគូសង្សារមិនទាន់រៀបអាពាហ៍ពិពាហ៍អីក៏កាន់តែស្រឡាញ់គ្នាយល់ចិត្តគ្នាអ្នកដែលមិនទាន់ដល់គូក៏ដល់គូហើយអ្នកដែលកំពុងតែសារភាពសុំស្នេហ៍គេថាបងអូនណាអូនបងស្រឡាញ់អូនយូរហើយតើអូនព្រមដែរឬទេអញ្ចឹងអ្វីដែលសំខាន់ចម្លើយដែលរងចាំគេក៏បានសារភាពប្រាប់វិញថាគេក៏ស្រឡាញ់យើងដែរអញ្ចឹងវាជាអ្វីដែលល្អប្រសើរណាស់អ្នកដែលមិនទាន់មានគូគឺមានគូត្រូវដល់គូអ្នកដែលសុំស្នេហ៍គេមិនទាន់ឆ្លើយស្អែកក៏គេឆ្លើយដែរអញ្ចឹងណាបាទហើយបើអ្នកគេហៅថាអ្នកពោះម៉ាយអ្នកដែលនៅម្នាក់ឯងអ្នកដែល single មិនប្រាថ្នាស្នេហាទៀតយើងក៏មានភាពផ្អែមល្ហែមស្រឡាញ់គ្នាជាមួយនឹងកូនចៅនៅក្នុងក្រុមគ្រួសារផងដែរអញ្ចឹងលោកគ្រូមហាជុំសូមជូនពរដល់កូនចៅដែលកើតនៅឆ្នាំរោងទាំងអស់សូមឲ្យមានលាភសូមឲ្យមានជ័យហើយលោកអ្នក comment នៅលេខសំណាងដែលលោកគ្រូបានចែកជូនគឺលេខបាទគឺលេខ800បាទគឺលេខ966លេខសំណាង966ពណ៌សំណាងគឺពណ៌លឿង966ពណ៌សំណាងពណ៌លឿងលេខនេះគឺជាលេខសំណាងរបស់អស់លោកអ្នកនៅថ្ងៃស្អែកបាទអញ្ចឹងសូមជូនពរណាទាំងកូនចៅប្រុសស្រីទាំងអស់សូមឲ្យបានលៀបបានជ័យហើយនឹងសំណាងហើយហេងហេងកូនចៅណាបាទលោកអ្នកដែលកើតនៅឆ្នាំរោងខ្ញុំសូមអនុញ្ញាតបិទបញ្ចប់ការទស្សន៍ទាយនៅជោគជតារាសីកូនចៅប្រុសស្រីដែលកើតនៅឆ្នាំរោងត្រឹមតែប៉ុណ្្នេះហើយយើងបន្តដល់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំម្សាញ់
ឆ្នាំអាសញ្ញនៅថ្ងៃស្អែកគឺលោកអ្នកដែលកើតឆ្នាំអាសញ្ញកូនចៅប្រុសស្រីដែលកើតនៅឆ្នាំអាសញ្ញរាសីរបស់អស់លោកអ្នកគឺរាសីមធ្យមរាសីរបស់លោកអ្នកដែលកើតនៅឆ្នាំអាសញ្ញគឺរាសីមធ្យមបាទរាសីមធ្យមហើយលេខសំណាងគឺលេខ719ពណ៌សំណាងគឺពណ៌ទឹកក្រូចលេខសំណាង719ពណ៌សំណាងគឺពណ៌ទឹកក្រូចបងប្អូនណាបាទអញ្ចឹងជោគជតារាសីកូនចៅប្រុសស្រីដែលកើតនៅក្នុងឆ្នាំម្សាញ់ស្អែកនេះរាសីរបស់លោកអ្នកគឺមធ្យមលេខសំណាងគឺលេខ719ពណ៌សំណាងគឺពណ៌ទឹកក្រូចនៅថ្ងៃស្អែកនេះជោគជតារាសីរបស់អស់លោកអ្នកគឺមធ្យមដូច្នេះការធ្វើដំណើរទៅទីចិត្តទីឆ្ងាយរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់គឺមានភាពល្អប្រសើរអត់មានបញ្ហាណាមួយដែលជារាំងស្ទះទេហើយបើនិយាយអំពីកិច្ចការងារប្រចាំថ្ងៃការលក់ដូររកស៊ីការប្រកបរបរផ្សេងផ្សេងសម្រាប់លោកអ្នកនោះគឺមានភាពល្អប្រសើរហើយក៏មានភាពជោគជ័យហើយក៏រីកចម្រើនផងដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតនៅថ្ងៃស្អែកនេះហើយសំទោសឆ្នាំម្សាញ់សំទោសបាទលោកអ្នកដែលកើតឆ្នាំម្សាញ់នៅថ្ងៃស្អែកនេះគឺការងារលក់ដូររកស៊ីអីគឺសមប្រកបណាស់ល្អណាស់អត់មានអីដែលជាការភ័យព្រួយទេគឺថាល្អប្រសើរលក់ដូរដាច់អីធម្មតាណាអត់មានអីខាតបង់ទេគឺស្អែកលក់ដាច់ហើយក៏ល្អក៏ប្រសើរដែរលោកអ្នកកើតឆ្នាំម្សាញ់ហើយបើនិយាយពីការធ្វើដំណើរក៏ប្រសើរហើយបើនិយាយអំពីបញ្ហាសុខភាពសុខភាពលោកអ្នកកើតឆ្នាំជូតសុំទោះមិនក៏ទាញទៅឆ្នាំជូតអញ្ចឹងណាបាទមិនអញ្ចឹងអ្នកឆ្នាំជូតមិននឹកលោកគ្រូទេដឹងបាទលោកអ្នកដែលកើតនៅឆ្នាំម្សាញ់គឺប្រសើរថ្លៃថ្លាប្រពៃណាអត់មានបញ្ហាណាមួយមកកើតឡើងសម្រាប់អស់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់នោះទេគឺឆ្នាំម្សាញ់គេហៅថាសុខភាពល្អប្រសើរសេចក្តីស្នេហាក៏រលូនដែរអត់អីទេនៅថ្ងៃស្អែកនេះបាទអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតនៅឆ្នាំម្សាញ់រាសីរបស់លោកអ្នកមធ្យមបាទលេខសំណាងលោកអ្នកដែលកើតឆ្នាំម្សាញ់គឺលេខ714បាទ719សំទុះណា719ពណ៌សំណាងគឺពណ៌ទឹកក្រូចហើយអ្វីទាំងអស់គឺល្អប្រសើរអ្វីទាំងអស់គឺប្រពៃថ្លៃថ្លាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ជោគជ័យណាបាទអញ្ចឹងសូមឲ្យលោកអ្នកកើតឆ្នាំម្សាញ់ជួយ share លេខ719ហើយ comment លេខ719ដើម្បីទទួលលាភដើម្បីទទួលជ័យទាំងអស់គ្នាបាទលោកគ្រូមើលខែឆ្នាំសួររឿងគ្រូបាត់ជាយាណាទៀតហើយកូនចៅណោះបាទមើលខែឆ្នាំថ្ងៃនឹងទូទាយនៅជោគជតារាសីឆ្នាំទាំង12ទៅបាន6ឆ្នាំទេជួបឆ្លើខាលថោះរោងម្សាញ់នៅសល់6ឆ្នាំទៀតណាកូនចៃកុំអើទៅណាចោលលោកគ្រូណាហើយកូនស្រីមិញនេះក៏សួរថាលោកគ្រូគ្រូបាត់ជ័យនឹងយ៉ាងម៉េចទៅលោកគ្រូថ្ងៃមិញនេះចេញវីដេអូរឿងគ្រូបាត់ជ័យនឹងគឺវាចប់សពគ្រប់ហើយរឿងគ្រូបាត់ជ័យលោកគ្រូចង់ជំរាបជូនថាគឺជាការគោរពចំពោះឪពុកម្ដាយដើមរបស់យើងដែលបុរាណាចារគេតែងតែគោរពនៅគ្រូបាទជ័យនេះយូរឆ្នាំមកហើយរាប់ពាន់ឆ្នាំហើយតាំងពីសម័យអង្គរមកម៉េះមិនមែនទើបនឹងគោរពពេលដែលគ្រូមហាជុំបានប្រាប់លោកអ្នកទេគឺហេតុអីបានចាំបាច់គោរពគ្រូបាទជ័យហើយគ្រូបាទជ័យនោះមកពីណាគ្រូបាទជ័យនោះគឺជាគ្រូឪពុកម្ដាយដើមឧទាហរណ៍ថាជាតិនេះយើងកើតជាឪពុកកូននឹងគ្នាប៉ុន្តែដល់ពេលយើងស្លាប់រៀងខ្លួនទៅជាតិក្រោយយើងទៅកើតជាកូនចៅអ្នកដតីអញ្ចឹងទៅក្នុងវត្តដាក់វិលវត្តសង្សារអញ្ចឹងឪពុកម្ដាយដែលនៅក្នុងជាតិនេះគាត់នឹងទៅតាមថែរក្សាយើងនៅជាតិក្រោយទោះបីជាប្រែប្រាស់ចាក់ពី
មិនមែនកូនគាត់ទៀតទេតែកើតជាកូនអ្នកផ្សេងក៏ដោយប៉ុន្តែក៏ទទួលបាននៅកការថែរក្សាពីគាត់អញ្ចឹងអាការៈដែលយើងមានគ្រូកំណើតឬក៏គ្រូបាត់ជាតាមថែរក្សាហ្នឹងគឺយើងមានរឿងអីយើងអាចដឹងមុនឲ្យហេតុឲ្យប្រភ្នូលដឹងមុនហើយយើងធ្វើអីក៏មានគេមកតាមថែរក្សាយើងគេឲ្យយើងដឹងមុនហើយអ្វីដែលសំខាន់គឺយើងព្រឺសម្បល់ហើយបើយើងបានរៀបចំជូនអស់លោកទេយើងឈឺក្បាលយើងមិនសូវជាស្រួលខ្លួនអីអញ្ចឹងយើងអាសាព្រឺក្បាលយើងអាសាឈឺក្បាលហើយយើងមានរឿងអីយើងឲ្យដឹងមុនអញ្ចឹងយើងត្រូវតែគោរពនៅគ្រូបាត់ជាយយើងរៀបទីសនាសនៈមួយសំគួរទៅហើយយើងមានជាគ្រូបាត់ជាយនឹងយកទៅដាក់គោរពទៅដើម្បីអីដើម្បីរំលឹកនឹកគុណដល់ទូស្បារមីដែលពុកម្ដាយដើមរបស់យើងនោះដែលមានគេហៅថាខណ្ឌ5មានទៀន5ធូប5មលូ5ស្លា5បរិយ5សធរដូមកូនឹងដើម្បីរំលឹកនឹកដល់គុណដល់គាត់អញ្ចឹងយើងគោរពគាត់ទៅគាត់នឹងផ្ដល់នូវសេចក្តីសុខសេចក្តីចម្រើនឲ្យយើងធ្វើឲ្យយើងនេះមានកម្លាំងកាយមាំមួនធ្វើឲ្យយើងនេះរីកចម្រើនរកស៊ីមានបានត្រជាក់ត្រជុំធ្វើឲ្យយើងនេះការពារនៅអំពើអំពន់ផ្លូវក្នុងណាអ្នកអាក្រក់អ្នកស្អប់អីចង់ធ្វើអំពើអីមកលើយើងគឺអត់បានទេអញ្ចឹងការគោរពគឺជាការដឹងគុណហើយយើងនឹងទទួលបានលាភទទួលបានជ័យមកវិញណាកូនចៅណាបាទហើយពាក់ព័ន្ធជាមួយនឹងគ្រូបាត់ជ័យនេះគឺកូនចៅទាំងអស់ដែលចង់បានយកទៅគោរពណាលោកអ្នកដែលមានអាការៈដូចដែលលោកគ្រូបានជម្រាបជូនគឺកូនចៅអាចទំនាក់ទំនងឆាតចូលពេកបានហើយក៏អាចសួរនាំទៅពីព្រោះលោកគ្រូបានរៀបចំដោយផ្ទាល់ដៃដើម្បីចែកជូនដល់កូនសិស្សកូនគុណទាំងឡាយណាដែលលោកមានជំនឿហើយនឹងមានឧបនិស្ស័យថាគាត់មានគ្រូកំណើតហើយគាត់ចង់គោរពគ្រូកំណើតមួយដែលមានតម្លៃសមរម្យហើយធ្វើត្រូវតាមក្បួនខ្នាតហើយយកទៅប្រើប្រាស់ទៅទទួលបានលាភជ័យលោកគ្រូមានរៀបចំជូនកូនចៅអញ្ចឹងកូនចៅចង់បានឆាតចូលទៅក្នុងភេកបាទយកទៅប្រើប្រាស់ទៅតម្លៃសមរម្យហើយគោរពទៅយើងមានយើងបានទៅមានលុយលើសនឹងរាប់រយរាប់ពាន់រាប់ម៉ឺនរាប់សែនដងណាការគោរពគឺជាការដឹងគុណហើយមួយវិញទៀតនោះភ្ជាប់ជាមួយនឹងរឿងហ្នឹងកូនចៅបានដឹងលោកគ្រូនិយាយប្រហែលថ្ងៃជាប់គ្នាគឺកមួនស្នេហ៍លោកអ្នកដែលមានបញ្ហាប្តីប្រពន្ធមិនសូវត្រូវគ្នាឆ្លោះប្រកែកគ្នាឬមួយក៏មានបញ្ហារកម្មរកុសបែកឆ្វេងណាប្តីមានស្រីមានអីអីចឹងប្រពន្ធទៅណាទៅណីបែកចិត្តបែកអីចឹងលោកអ្នកអាចធ្វើការជៀវនៅក្រុមស្នេហ៍ដ៏ស័ក្តិសិទ្ធិរបស់លោកគ្រូមហាជុំបានក្រុមស្នេហ៍ស័ក្តិសិទ្ធិនេះគឺផ្សំចេញពីប្រទាលស្នេហ៍108មុខជាមួយនឹងក្រុមដ៏ស័ក្តិសិទ្ធិដែលលោកគ្រូបានសូត្រនៅមុនអាគមគាថាហើយកូនចៅយកទៅប្រើប្រាស់ទៅគ្រាន់តែផ្ដិតក្រុមនេះយកលៀបនៅចំស្ដាំចំឆ្វេងបើវាមាត់លើក្រោមជើងសក់ស្ដាំឆ្វេងនោះលោកអ្នកនឹងទទួលលាភលោកអ្នកនឹងទទួលជ័យហើយលោកអ្នកនឹងទទួលនៅលាភសំណាងប្តីប្រពន្ធស្រឡាញ់គ្នាមានភាពផ្អែមល្ហែមជាមួយក្រុមគ្រួសារហើយបើយើងធ្វើដំណើរទៅទីជិតទីឆ្ងាយនោះមានគេអាណិតមានគេស្រឡាញ់ហើយមានគេឲ្យលាភឲ្យជ័យណាបើយើងចរចាការងារអីទៀតក៏យើងលាភរឿងទាំងអស់ហ្នឹងទៅក៏កាន់តែល្អដែរសម្រាប់បងប្អូនលក់ដីឡូសម្រាប់បងប្អូនលក់អនឡាញដែលជួបភ្ញៀវជួបអតិថិជនច្រើននៅក្នុងការណែនាំឲ្យគេទិញរបស់អីរបស់យើងបានខមមីសិនបានប្រាក់កម្រៃជើងសារបានកុំស្ងអីហ្នឹងយើងមុននឹងទៅនិយាយកិច្ចការជាមួយគេយើងលាភនៅកម្ពុជាស្នេហ៍ដល់ជាទីស័ក្តិសិទ្ធិនឹងទៅហើយយើងទៅនិយាយគេទៅគឺគេចូលទៅជាគេព្រមទិញហើយយើងក៏បាទ
ក៏យើងអាចប្រើប្រាស់បានហើយក្មួននេះគឺឃើញអញ្ចឹងទេប៉ុន្តែធំណាបងប្អូនណាអាចលាបមួយឆ្នាំមិនអស់ផងណាបើយើងលាបតិចតិចយើងប្រើបានមួយឆ្នាំទៅពីរឆ្នាំនោះអញ្ចឹងយើងលាបទៅយកហេងយើងលាបទៅយកលាបយើងលាបទៅយកជ័យអញ្ចឹងទៅណាបាទការលក់ដូរក៏អញ្ចឹងដែរកាលណាតែគេអាណិតគេស្រឡាញ់គេពេញចិត្តយើងគឺយើងអាចប្រើក្មួនឲ្យជាទីស័ក្តិសិទ្ធិនឹងបានអញ្ចឹងកូនចៅចង់បានអាចឆាបចូលទៅក្នុងភេកលោកគ្រូលោកគ្រូនឹងរៀបចំជូនព្រោះថាសល់តិចទេណាចេះតែនិយាយទៅដើម្បីឲ្យឲ្យកូនចៅបានប្រើគ្រប់គ្រប់គ្នាប្រយ័ត្នតែមួយខែអីទៀតរហ័យជាអត់មានទេលែងធ្វើហើយពាក់ព័ន្ធជាមួយនឹងក្មួនស្រែដ៏ស័ក្តិសិទ្ធិនេះណាអ្នកនៅក្រៅប្រទេសក៏អាចប្រើបានដែរណាស្រុកបារាំងស្រុកអូស្ត្រាលីស្រុកកាណាដាស្រុកសហរដ្ឋអាមេរិកស្រុកអីក៏ដោយគឺលោកអ្នកអាចប្រើប្រាស់បានហើយជុំវិញបញ្ហាមួយទៀតលោកអ្នកលក់ដូរអត់ដាច់លក់ដូរមិនដាច់ណាបើកហាងគុយទាវបើកហាងកាហ្វេបើកហាងលក់កណាត់លក់ DJ លក់ស្ករលក់អីទាំងអស់គេលក់ចិត្តយើងគេលក់ដាច់អូមនុស្សចូលមកតម្រងជួរគ្នាអកុសលអីតែឯងរបស់ល្អហើយលក់ថោកទៀតនៅតែគេមិនទិញអញ្ចឹងមកពីយើងកលងមូលណាអត់បានប្រើប្រាស់នៅរបស់ដែលស័ក្តិសិទ្ធឬមួយក៏ប្រើឲ្យរបស់នោះវាមិនស័ក្តិសិទ្ធរបស់នោះវាមិនល្អអញ្ចឹងកូនចៅអាចទំនាក់ទំនងឆាតចូលក្នុងភេកដើម្បីតាក់ទងនេះជាវនៅយន់ស័ក្តិសិទ្ធរបស់លោកគ្រូមហាជុំគឺយន់មហាលៀបនិងយន់សារិកាលិនថោងយន់មហាលៀបនិងយន់សារិកាលិនថោងនេះគឺជាយន់មួយដែលស័ក្តិសិទ្ធិបំផុតសម្រាប់កូនចៅលក់ដូររកស៊ីណាកូនចៅដាក់តាមខ្លួនកូនចៅដាក់កន្លែងលក់ដូរកូនចៅដាក់នៅក្នុងផ្ទះគឺនឹងមានលៀបគឺនឹងមានជ័យណាកូនចៅណាបាទអញ្ចឹងកូនចៅបើចង់បាននៅយន់ដ៏ស័ក្តិសិទ្ធិនេះកូនចៅឆាតចូលទៅក្នុងភេករបស់លោកគ្រូគឺកូនចៅនឹងមានលៀបជ័យយកទៅប្រើប្រាស់ទៅគឺបានសំប្រកបគឺបានល្អប្រសើរហើយជោគជ័យនៅក្នុងជីវិតទៀតលក់ដូរដាច់រកស៊ីមានកាលណាទៅលក់ដូរដាច់រកស៊ីមានបានលុយសល់ហើយលោកអ្នកនឹងជោគជ័យលោកអ្នកនឹងធ្វើអីក៏បានប្រសើរក៏បានថ្លៃថ្លាដែរអញ្ចឹងយន់មហាលៀបហើយនឹងយន់សារិកាលឹមថោងណាមានកំណត់បងប្អូនឆាតចូលទៅក្នុងពេកទៅដើម្បីចង់ជៀវឬមួយក៏ចង់ធ្វើអីមួយអញ្ចឹងទៅឲ្យកូនចៅសិស្សគុណនឹងយកទៅប្រើប្រាស់ទៅបានសំប្រកបហើយក៏បានល្អប្រសើររកស៊ីឲ្យមានបានគេទៅរកស៊ីឲ្យបានជោគជ័យគេទៅគឺអ្វីអ្វីវាល្អប្រសើរហើយគឺអ្វីអ្វីវានឹងទទួលបានជោគជ័យហើយណាបាទអញ្ចឹងសូមឲ្យបងប្អូនកូនចៅទាំងអស់ឲ្យមានលៀបឲ្យមានជ័យណាកូនចៅណាបាទចឹងអ្វីអ្វីវាជោគជ័យហើយអ្វីអ្វីវាល្អប្រសើរហើយចឹងខ្ញុំសូមឲ្យបងប្អូនកូនក្មួយដែលកើតនៅឆ្នាំទាំង12ជួចឆ្លើយខាសោះរោមសាញ់មីមេវរការហ្នឹងបើសិនជាលោកអ្នកគិតថាខ្លួនឯងនឹងមានគ្រូកំណើតហើយមិនទាន់បានរៀបទេឈឺក្បាលហើយក៏ធ្វើអីអត់ជោគជ័យចេះតែមានបញ្ហារាំងស្ទះលោកអ្នកអាចទំនាក់ទំនងឆាតជាវនៅគ្រូកំណើតដែលធ្វើដោយដៃផ្ទាល់របស់លោកគ្រូមហាជុំយកទៅប្រើប្រាស់បានតម្លៃគឺសមរម្យណាស់បាទហើយលោកអ្នកណែដែលលក់ដូរស្បែកជើងលក់អីនៅប្រទេសថៃក៏ដោយលោកអ្នកណាកូនចៅណាគឺប្រើយន់យន់លោកគ្រូយកទៅប្រើប្រាស់ទៅគឺបានសមប្រកបណាស់អត់អីទេការពៀផ្លូវក្នុងផ្លូវហិតទោះបីជាអ្នកលក់ដូរចិត្តខាងនឹងស្អប់យើងអីយើងគឺអ្វីដែលសំខាន់នេះគឺយើងត្រូវតែធ្វើបន្ថែមហើយក៏គេហៅថាដាក់បន្ថែមដើម្បីកម្ចាត់នៅរឿងរ៉ាវទាំងអស់នោះចេញឲ្យឆ្ងាយពីជីវិតរបស់យើងអញ្ចឹងយើងហ៊ានយើងជោគជ័យយើងរកស៊ីមានណាទាំងគ្រូកំណើតលោកអ្នកអាចឆាតតាក់ទងចូលក្នុងភេកបានក្មួនស្នេហ៍ដ៏ស័ក្តិសិទ្ធិក៏អាចឆាតទៅបានហើយក៏
គេហៅថាយន្តសារិកាយន្តមហាលៀបនេះក៏អាចប្រើប្រាស់បានណាបងប្អូនណាបាទចង់ដឹងអីលោកអ្នកអាចឆាត់តាក់ទងក្នុងเพจទៅខ្ញុំមិនឆ្លើយនៅក្នុងតកា live ទេខ្ញុំខ្លាចមានជនខលខូចគាត់ទេខលរំខានកូនចៃសិទ្ធគុណណាបាទអរគុណណាកូនចៃណាខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងខ្ញុំនឹងធ្វើការទូទាយបន្តទៀតពាក់ព័ន្ធជាមួយនឹងរាសីបន្តមិញនេះខ្ញុំបានទូទាយជូនដល់កូនចៃសិទ្ធគុណនេះដល់លោកអ្នកដែលកើតត្រឹមឆ្នាំមកសាញ់បានរួចរាល់ហើយឥឡូវនេះខ្ញុំចូលដល់ឆ្នាំមុំីបាទលោកអ្នកដែលកើតនៅឆ្នាំមុំីរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំមុំីរាសីរបស់លោកអ្នកមិត្តខ្ញុំពណ៌សំណាងគឺពណ៌ទឹកប្រាក់លេខសំណាងគឺលេខ388លោកអ្នកដែលកើតឆ្នាំមុំីណាកាបាទលេខសំណាងគឺ388រាសីមិត្តខ្ញុំអញ្ចឹងនៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីប្រចាំថ្ងៃរបស់អស់លោកអ្នកគឺប្រព្រឹត្តទៅដោយរលូនប្រព្រឹត្តទៅដោយល្អប្រសើរដើម្បីចង់បានរលូនដើម្បីចង់បានល្អប្រសើរលោកអ្នកដែលកើតឆ្នាំមុំីនឹងសូមឲ្យលោកអ្នកខមមិនលេខ388ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ388លោកគ្រូសូមគោរពជូនពរជូនជ័យដល់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំមុំីសូមឲ្យមានលាភមានជ័យណាពីព្រោះថាថ្ងៃស្អែកនេះលោកអ្នកហេងហេងលោកអ្នកនឹងទទួលបាននៅលាភហើយលោកអ្នកនឹងទទួលបាននៅជ័យកិច្ចការងារលក់ដូររកស៊ីប្រចាំថ្ងៃគឺប្រព្រឹត្តទៅដោយល្អប្រសើរណាអត់មានអីដែលជាការខ្វះខាតឬមួយក៏ជាការខាតបង់ទេបាទហើយមួយទៀតនោះលោកអ្នកដែលកើតនៅឆ្នាំមុំីដដែលគឺការធ្វើដំណើរទៅទីចិត្តទីឆ្ងាយគឺមានភាពល្អប្រសើរណាស់ថ្ងៃស្អែកនេះអត់មានការរាំងស្ទះហើយក៏អត់មានអីដែលជាការរំខានដល់លោកអ្នកទេហើយបើនិយាយអំពីសុខភាពវិញឆ្នាំមុំីក៏រៀងឈឺដែរនៅថ្ងៃស្អែកនេះអញ្ចឹងសូមឲ្យមានការប្រយ័ត្នប្រយែងតិចទៅលោកអ្នកដែលកើតឆ្នាំមុំីគឺមិនសូវជាល្អប្រមាណទេសុខភាពអញ្ចឹងប្រយ័ត្នប្រយែងហើយបើនិយាយអំពីសេចក្តីស្នេហាលោកអ្នកដែលកើតឆ្នាំមុំីគឺនឹងទទួលបាននៅស្នេហាផ្អែមល្ហែមស្នេហាល្អប្រសើរណាអត់មានអីដែលជារាំងស្ទះហើយក៏អត់មានអីដែលជាការឆ្លោះបកែកទាស់តែងគ្នាដែរលោកគ្រូសូមជូនពរដល់កូនចៅដែលកើតនៅឆ្នាំមុំីសូមឲ្យមានលាភសូមឲ្យមានជ័យសូមឲ្យប្រាថ្នានៅកិច្ចការអីបានសម្រេចដោយសេចក្តីបំណងផងប្រាថ្នាអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមុំីរាសីមិត្តជុំបាទលេខសំណាង388ពណ៌សំណាងពណ៌ទឹកប្រាក់អញ្ចឹងដើម្បីចង់បានលៀបសំណាងដើម្បីចង់បានជោគជ័យសូមឲ្យកូនកាចៅដែលកើតនៅឆ្នាំមុំីហ្នឹងខមមិនលេខ388ហើយ share នៅវីដេអូគ្រូមហាជុំដាក់លេខ388គ្រូមហាជុំសូមជូនពរជូនជ័យដល់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំមុំីសូមឲ្យសំប្រកបសូមឲ្យហេងហេងដោយបំណងពងប្រាថ្នាហើយយើងបន្តពីឆ្នាំមុំីយើងចូលដល់ឆ្នាំមុំែកូនចៅណាបាទមុំែថ្ងៃស្អែកនេះរាសីរបស់អស់លោកអ្នកឡើងខ្ពស់តដែតបាទឆ្នាំមុំែរាសីរបស់លោកអ្នកថ្ងៃស្អែកគឺឡើងខ្ពស់ត្រដែតលេខសំណាងគឺ988ពណ៌សំណាងគឺពណ៌ផ្កាឈូកឆ្នាំមុំែលេខសំណាងគឺលេខ988លេខសំណាង988ពណ៌សំណាងពណ៌ផ្កាឈូកកូនចៅដែលកើតនៅឆ្នាំមុំែសូមកូនចៅខមមិនលេខសំណាងមួយទៅគឺលេខ988ហើយពណ៌សំណាងគឺពណ៌ផ្កាឈូកនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំមុំែកិច្ចការងារលក់ដូររកស៊ីកិច្ចការងារធ្វើអាជីវកម្មផ្សេងផ្សេងគឺលោកអ្នកសំប្រកបហើយលោកអ្នកមានលាភលោកអ្នកមានជ័យអ្នកកើតឆ្នាំមុំែមានលាភមានជ័យតាំងពីថ្ងៃនេះតទៅនេះបាទតាំងពីថ្ងៃនេះតទៅហើយរសៀលថ្ងៃ24នេះគឺចាប់ផ្ដើមមានលាភចំហាយមកហើយដល់ថ្ងៃស្អែកគឺកាន់តែមានលាភបន្ថែមទៀតអញ្ចឹងហេងហេងជោគជ័យលក់ដូរដាច់រកស៊ីមានបានណាលោកអ្នកកើតឆ្នាំមុំែ
ហើយបើនិយាយអំពីការធ្វើដំណើរទៅទីចិត្តទីឆ្ងាយលោកអ្នកដែលកើតឆ្នាំមួយម៉ែគឺមានភាពល្អប្រសើរណាស់អត់មានអីដែលជាការរាំងស្ទះទេហើយបើនិយាយអំពីសុខភាពវិញក៏ល្អប្រសើរដែរអត់ឈឺអត់គ្រុនអីទេមួយម៉ែហើយបើនិយាយអំពីសេចក្តីស្នេហាវិញគឺមានភាពផ្អែមល្ហែមល្អុកល្អើនទាំងជាមួយនឹងស្វាមីភរិយាទាំងជាមួយនឹងគូស្នេហ៍ហេងហេងជោគជ័យស្រឡាញ់គ្នាណាអ្នកដែលមិនតាន់ដល់គូក៏ដល់គូអ្នកដែលឈ្លោះគ្នាប្តីប្រពន្ធក៏ត្រូវរើគ្នាវិញអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតឆ្នាំមួយម៉ែលេខសំណាង988ពណ៌សំណាងពណ៌ផ្កាឈូកណាហេងហេងជោគជ័យគ្រប់ប្រការលោកគ្រូសូមជូនពរបាទអញ្ចឹងយើងបញ្ចប់ឆ្នាំមួយម៉ែយើងចូលដល់ឆ្នាំវើកឆ្នាំវើករាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺលេខរបស់អស់លោកអ្នកគឺមធ្យមដែរបាទវើកក៏មធ្យមដែរអត់ឡើងអត់ចុះទេឆ្នាំវើកនៅថ្ងៃស្អែកនេះឆ្នាំវើករាសីមធ្យមលេខសំណាងគឺលេខ987លេខសំណាងលេខ987ពណ៌សំណាងគឺពណ៌ផ្កាត្របែកព្រៃឆ្នាំវើកលេខសំណាង987ពណ៌សំណាងគឺពណ៌ផ្កាត្របែកព្រៃអញ្ចឹងនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំវើកកិច្ចការងារលក់ដូររកស៊ីគឺប្រកបទៅធម្មតាអត់មានបញ្ហាណាមួយមករាំងស្ទះទេគឺលោកអ្នករកអីក៏រកនឹងទៅប៉ុន្តែអត់មានលៀបមានជ័យទេគឺយើងលក់ដាច់ធម្មតាมันខាតបង់ទេណាហើយក៏មិនមានបញ្ហាអីដែលមករាំងស្ទះដែរជុំវិញបញ្ហាគេហៅថាការលក់ដូររកស៊ីហេងហេងធម្មតាបញ្ហាការធ្វើដំណើរទៅទីចិត្តទីឆ្ងាយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវើកក៏ភាសាដាក់ថ្លៃថ្លាដែរអត់មានកើតអីទេបាទលោកអ្នកធ្វើដំណើរទៅចិត្តក៏បានធ្វើដំណើរទៅឆ្ងាយក៏បានស្រេចតែលោកអ្នកបាទហើយបើនិយាយអំពីរឿងរ៉ាវសុខភាពវិញអ្នកកើតឆ្នាំវើកស្អែកសុខភាពអត់សូវល្អប្រហែលទេស្អែកសុខភាពអត់សូវល្អប្រហែលទេកូនចៅដែលកើតនៅឆ្នាំវើកណាគ្រូមហាជុំចង់ជម្រាបជូនកូនចៅថាលោកអ្នកដែលកើតនៅឆ្នាំវើកនៅថ្ងៃស្អែកនេះសុខភាពរបស់លោកអ្នកគឺមិនសូវល្អទេសូមឲ្យមានការប្រយ័ត្នប្រយ័ត្នប្រយ័ត្នខ្លួនឯងប្រយ័ត្នខ្លួនឯងរឿងរ៉ាវស្នេហាលោកអ្នកកើតឆ្នាំវើកគឺមិនអីទេណាបាទគឺមិនអីទេគឺមានភាពរលូនទៅធម្មតាមិនផ្អែមពេកហើយក៏មិនប្រៃល្វីងជូរចប់ដែរមិនអីទេណាកូនចៅណាឆ្នាំវើកហេងហេងជូនពរសំណាងល្អបន្ទាប់មកទៀតលោកគ្រូនឹងទស្សន៍ទាយជូនដល់កូនចៅដែលកើតនៅឆ្នាំរការកានៅថ្ងៃស្អែកនេះលេខរាសីរបស់លោកអ្នកគឺឡើងខ្ពស់ត្រដែតកូនចៅកើតឆ្នាំរការាសីឡើងខ្ពស់ត្រដែតថ្ងៃស្អែកនេះបាទលេខសំណាងគឺលេខ508ពណ៌សំណាងពណ៌ខ្មៅឆ្នាំរកាលេខសំណាង508ពណ៌សំណាងគឺពណ៌ខ្មៅណាបាទកូនចៅធ្វើកិច្ចការអីរកស៊ីអីក៏បានសមប្រកបដែរល្អជោគជ័យអត់មានអីដែលជាការឡើងរាំងស្ទះសម្រាប់លោកអ្នកទេបាទគឺល្អប្រសើរថ្លៃថ្លាអត់មានអីទេគឺមិនថាប្រកបទៅដោយរលូនប្រកបទៅដោយជោគជ័យរាសីដែលកើតឆ្នាំរកាណាបាទខ្ពស់ត្រដែតការធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏អត់អីដែរគឺមានភាពរលូនហើយមានភាពល្អប្រសើរបាទឆ្នាំរកាហើយសុខភាពក៏ល្អសេចក្តីស្នេហាវិញក៏កាន់តែស្អិតល្មួតផ្អែមល្ហែមស្អែកនឹងអ្នកកើតឆ្នាំរកាមានលៀបមានជ័យចូលហើយសប្បាយចិត្តហើយក៏រីករាយលោកអ្នកនឹងជួបតែមនុស្សល្អល្អហើយដែលជួបតែមនុស្សដែលមានគុណធម៌ចូលមកនៅក្នុងជីវិតរបស់អស់លោកអ្នកអញ្ចឹងលោកអ្នកកើតឆ្នាំរកាលេខសំណាង580ពណ៌សំណាងពណ៌ខ្មៅលេខសំណាងគឺ
580ពណ៌សំណាងគឺពណ៌ខ្មៅណាជូនពរជូនជ័យដល់កូនចៅដែលកើតឆ្នាំប្រការសូមឲ្យមានលាភសូមឲ្យមានជ័យសូមឲ្យហេងហេងដូចបំណងពរប្រាថ្នាបន្តមកទៀតខ្ញុំសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំចចរាសីនៅថ្ងៃស្អែកនេះគឺមិត្តខ្ញុំលេខសំណាង177ពណ៌សំណាងគឺពណ៌កូគីកូនចៅដែលកើតនៅឆ្នាំរកាអសំទុះដែលកើតនៅឆ្នាំចសូមខមមិនលេខ177ហើយពណ៌សំណាងពណ៌កូគីខមមិនលេខ177ស៊ែរវីដេអូគ្រូមហាជុំដាក់លេខ177អញ្ចឹងការងារប្រកបរបររកស៊ីប្រចាំថ្ងៃសម្រាប់លោកអ្នកដែលកើតនៅក្នុងឆ្នាំរកាគឺលោកអ្នកនឹងមានភាពគេថាសំប្រកបល្អប្រសើរថ្លៃថ្លាខ្ពង់ខ្ពស់ឧត្តុង្គឧត្តមអត់មានអីដែលជារឿងរ៉ាវណាដែលជាការរាំងស្ទះទេលោកអ្នករកស៊ីគេថាមានបានធម្មតាអីធម្មតាអញ្ចឹងទៅល្អប្រសើរណាបាទបាទស្រស់គេហៅថាល្អណាបាទការងាររកស៊ីលក់ដូរអីអីហ្នឹងបាទហើយក៏អត់មានអីដែលជាការដែលយើងគិតថាពិបាកចិត្តឬមួយក៏អ្វីដែលមិនល្អទេគឺល្អប្រសើរហើយក៏ល្អថ្លៃថ្លាចំពោះការងាររកស៊ីលក់ដូរប្រចាំថ្ងៃបើនិយាយពីការធ្វើដំណើរអ្នកកើតឆ្នាំចគឺអត់អីទេបាទអ្នកដែលកើតឆ្នាំចហ្នឹងគឺអត់អីទេការធ្វើដំណើរទៅទីជិតទីឆ្ងាយក៏មានសុខសวัสดิភាពហើយបើនិយាយអំពីសុខភាពវិញក៏ល្អដែរបាទអ្នកកើតឆ្នាំចណាប៉ុន្តែបញ្ចាត់ចំពោះរឿងស្នេហាស្អែកនេះលោកអ្នកឆាវឆាវបន្តិចអ្នកកើតឆ្នាំចណាលោកអ្នកឆាវឆាវបន្តិចអញ្ចឹងបើសិនជាឆាវឆាវហើយសូមទប់អារម្មណ៍ឲ្យជាប់ណាបើមិនអញ្ចឹងទេឆ្លោះគ្នាបែកផ្ទះហើយជាមួយប្រពន្ធជាមួយកូនជាមួយនឹងសង្សារហើយអ្នកដែលមានសង្សារប្តីស្រីប្រពន្ធអីកើតឆ្នាំចក៏ត្រូវប្រយ័ត្នដែរពីព្រោះថាមនុស្សឆ្នាំចហ្នឹងតែឆ្កួតហើយឆ្កួតហើយជាពិសេសនោះថ្ងៃស្អែកហ្នឹងគឺរៀងចេញយៈអញ្ចឹងបើយើងកាន់តែខ្លាំងវាកាន់តែខ្លោចអញ្ចឹងសូមឲ្យលោកអ្នកប្រយ័ត្នប្រយែងតិចទៅណាបងប្អូនណាបាទបាទអរគុណណាលោកអ្នកដែលកើតនៅឆ្នាំចឆ្នាំចគឺប្រយ័ត្នប្រយែងតិចទៅណាកូនចៅណាកុំឲ្យឆ្លោះកុំឲ្យទាស់តែងអីគ្នាខឹងខុសខឹងខាតបាទខឹងអត់ចំណេញទេបើខឹងទៅចំណេញចាំខឹងណាកូនណាបើខឹងអត់ចំណេញកុំខឹងកូនហើយມັນល្អទេកូនបើប្រលឹងមានឪពុកណាលោកអ្នកដែលកើតនៅឆ្នាំចអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំចលោកគ្រូទូទាយជូនមិញនេះលេខសំណាង177ពណ៌សំណាងពណ៌កគីអ្វីអ្វីនឹងល្អប្រសើរអ្វីអ្វីនឹងជោគជ័យណាប្រយ័ត្នតែរឿងស្នេហាមួយទេកុំឲ្យខឹងបាទអរគុណណាបាទយើងបិទបញ្ចប់នៅឆ្នាំចយើងចូលដល់ឆ្នាំកុលឆ្នាំកុលរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺឡើងខ្ពស់ត្រដែតឆ្នាំកុលរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតលេខសំណាង117ពណ៌សំណាងគឺពណ៌ប្រផេះឆ្នាំកុលលេខសំណាង117ពណ៌សំណាងពណ៌ប្រផេះឆ្នាំកុលលេខសំណាង117ពណ៌សំណាងពណ៌ប្រផេះលោកអ្នកដែលកើតនៅឆ្នាំកុលលោកគ្រូចង់ជម្រាបជូនថារាសីឡើងខ្ពស់ត្រដែតនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំកុលលោកអ្នកនឹងទទួលបានលាភលោកអ្នកនឹងទទួលបានជ័យហើយលោកអ្នកធ្វើនៅកិច្ចការអីគឺបានសម្រេចដោយក្តីបំណងប៉ងប្រាថ្នាលោកអ្នកជោគជ័យហើយលោកអ្នកហេងហេងនៅក្នុងជីវិតការធ្វើដំណើរទៅទីជិតទីឆ្ងាយមានសុវត្ថិភាពសក្តីស្នេហាក៏កាន់តែល្អរីកចម្រើនអ្នកដែលមិនទាន់មានគូក៏ដល់គូអ្នកដែលមានគូហើយក៏ផ្អែមល្ហែមស្រឡាញ់គ្នាល្អុកល្អើនចំពោះសុខភាពវិញគឺល្អប្រសើរអត់មានឈឺអត់មានគ្រុនអីទេណាបាទល្អណាស់ប្របីណាស់អញ្ចឹងលោកអ្នកដែលកើតនៅក្នុងឆ្នាំកុលដែលជាឆ្នាំកូនពៅគេរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែត
បាទអឹមលេខសំណាង177ពណ៌សំណាងគឺពណ៌កូគីគ្រូមហាជុំអត់មានអីទេប៉ុន្តែសូមលើកម្រាមដៃ10ជូនពរជូនជ័យដល់កូនចៅដែលកើតនៅក្នុងឆ្នាំកុលនឹងសូមឲ្យមានលាភសូមឲ្យមានជ័យសូមឲ្យហេងហេងកូនចៅប្រាថ្នានៅកិច្ចការអីបានសម្រេចដោយក្តីបំណងផងប្រាថ្នាណាបាទជាអាយវសានបាទជាអាយវសានការ live video របស់លោកគ្រូមហាជុំនៅក្នុងរាត្រីថ្ងៃពុទ្ធទី24ខែសីហាឆ្នាំ2022បានដល់ទីបញ្ចប់ហើយហើយអរគុណណាស់ដល់កូនចៅប្រុសស្រីទាំងអស់បាទដែលបានមើលនៅការ live របស់លោកគ្រូហើយសូមជូនពរដល់កូនចៅទាំងអស់ដែលកើតនៅឆ្នាំជួនឆ្លើខាលថោះរោងមសាញ់មមីមមែវរការចកុលសូមឲ្យនៅថ្ងៃស្អែកនេះសូមឲ្យលោកអ្នកមានលាភសូមឲ្យលោកអ្នកមានជ័យហើយសូមឲ្យលោកអ្នកប្រាថ្នានៅកិច្ចការអីគឺបានសម្រេចដោយបំណងប៉ងប្រាថ្នាលោកអ្នកជួប